កីឡាករនីជី៊ូជីតស៊ូកម្ពុជាខាន់ចេសាដណ្ដើមបានមេដាយមាសនៃការប្រកួតកីឡាជី៊ូជីតស៊ូជើងឯកពិភពលោកជី៊ូជីតស៊ូ World Championship Abu Dhabi <laughs> 2022ហើយក្រោយយកឈ្នះកីឡាករនីអេស្ប៉ាញ Mathu Martin Naomi ក្នុងវគ្គផ្តាច់ព្រ័ត្រនៅទីក្រុង Abu Dhabi ប្រទេសអារ៉ាប់រួមសម្រាប់ការប្រកួតលើវិញ្ញាសាជី៊ូជីតស៊ូទម្ងន់ក្រោម52គីឡូក្រាម ធ្វើបានយ៉ាងល្អក្នុងនាមកីឡាករនីឈោចាំនៅជុំទី2ដោយកញ្ញាបានយកឈ្នះគូប្រកួតដោយផ្តួលឲ្យបោះបង់ការប្រកួតចំនួន3ប្រកួតជាប់គ្នាប៉ូលគឺចេសាបានផ្តួលកីឡាករជនជាតិហ្វីលីពីនបលូយតអាស្លីចេរិននៅជុំទី2ផ្តួលកីឡាករមកចាស់ផ្ទះអារ៉ាប់រួមស្រីម៉ៃថានៅជុំទី3និងផ្តួលកីឡាករជនជាតិអ៊ីស្រាអែលអារូនូវភីនីណានៅវគ្គកណ្ដាលផ្តាច់ប្រតិបត្តិ នឹងបន្តយកឈ្នះកីឡាករនីអេស្ប៉ាញမាទូសសម៉ាទីនណៃអូមីអានៃអែនស៊ីដោយបន្ទូកក្រោយបញ្ចប់ការប្រកួតអរិយយៈ P6 នាទីពេញដែលនាំឲ្យគណៈកម្មការផ្តល់ចិត្តជំនះដល់កីឡាករនីវ័យ21ឆ្នាំរបស់កម្ពុជាដើម្បីក្រងមេដាយមាសនៃការប្រកួតជើងឯកពិភពលោកឆ្នាំ2022ជូនប្រទេសកម្ពុជា ជួវិញជោគជ័យដ៏ត្រចះត្រចង់របស់វិរៈការនីខាន់ជេសានីអាយ៉ដាំវត្តចម្រើនអគ្គលេខាធិការគណៈកម្មាធិការជាតិរៀបចំការប្រកួតកីឡាស៊ីហ្គេមលើកទី32ឆ្នាំ2023ខេមសុកនិងអគ្គលេខាធិការគណៈកម្មាធិការជាតិអូឡ িম ពិកកម្ពុជា NOCC បានសម្ដែងនៃការអបអរសាទរនិងកោតសរសើរជាខ្លាំង ចម្ពោះការខិតខំប្រឹងប្រែងរបស់កញ្ញាឱ្យសង្ឃឹមថាមេដាយមាសនេះនឹងក្លាយជាកម្លាំងចលករដ៏សំខាន់មួយទៀតសម្រាប់សហព័ន្ធក្នុងដំណើឆ្ពោះទៅស៊ីហ្គេមឆ្នាំ2023។ អាយដាមមានប្រសាសន៍ថាក្នុងនាមគណៈកម្មាធិការខេមសុកនិង NOCC សូមចូលរួមអបអរសាទរចីជំនះដល់ត្រចះត្រចង់របស់កញ្ញាខាន់ចេសាបន្ទាប់ពីទទួលបានកោលការពីសម្តេចពិជ័យសេនាតេជោបាញ់អឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការពាជាតិនិងជាប្រធានខេមសុក ដែលអនុញ្ញាតឲ្យសហព័ន្ធបញ្ជូនកីឡាករកីឡាការនេះនឹងជំរុញការចូលរួមប្រកួតកម្រិតពិភពលោកនេះស្នាដៃដែលបានទទួលនេះស្ដែងឲ្យឃើញពីការខិតខំប្រឹងប្រែងរបស់វិរៈកីឡាការនេះខាន់ចេសាសូមឲ្យជ័យជំនះនេះคลายជាឆន្ទៈដល់មុតស្រួចសម្រាប់កញ្ញាផ្ទាល់ក៏ដូចជាក្រុមគ្រូបង នឹងសហព័ន្ធដើម្បីឈ្មោះទៅជោគជ័យនិងរក្សាដំណើរ ميد ាយឈ្មោះបំផុតនេះបន្តទៀតនៅស៊ីហ្គេមឆ្នាំ2023គូបញ្ជាក់ថាអតពលឹកកីឡាជឺជិតស៊ូជម្រើសជាតិកម្ពុជា3រូបរួមមានកីឡាករនីខាន់ចេសាកីឡាករហួសេងហុងនិងកីឡាករថនអិនត្រូ ចូលរួមការប្រកួតកីឡាជីជីតស៊ូជើងឯកពិភពលោកជីជីតស៊ូ World Championship 2022ដែលប្រព្រឹត្តទៅចាប់ពីថ្ងៃទី2ខែវិច្ឆិកានេះទីក្រុង Abu Dhabi ប្រទេសអេមីរ៉ាតអារ៉ាប់រួម